ប្រជុំការពីសេចក្តីព្រៀងច្បាប់ស្តីពីការអនុម័តជលព្រំលើកិច្ចប្រឹងប្រែងពាណិជ្ជកម្មស្រីកម្ពុជាចិន បានសូសារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានដឹកនាំគណៈប្រធិភូអន្តរក្រសួងអញ្ជើញចូលរួមកិច្ចប្រជុំការពីលេខាធិការប្រៀងច្បាប់ស្ដីពីការអនុម័តជុលប្រំលើកិច្ចប្រំប្រៀងប្រតិកម្មស្រីកម្ពុជាចិនជាមួយនៅក្នុងគណៈកម្មាធិការជំនាញរដ្ឋសភាដែលបានប្រារព្ធធ្វើឡើងតាមរយៈប្រព័ន្ធវីដេអូកាលពីថ្ងៃទី14ខែបឋមសាធឆ្នាំឆ្លូវត្រីស័កពុទ្ធស័កក្រាច2565ត្រូវនឹងថ្ងៃប្រហែលទី8ខែកក្កដាឆ្នាំ2021នៅទីស្តីការក្រសួងកិច្ចប្រជុំនេះធ្វើឡើងដើម្បីពិនិត្យមើលលេខាធិការប្រៀង ច្បាប់ស្ដីពីការអនុម័តជលព្រមលើកទឹកព្រមព្រៀងពាណិជ្ជកម្មសេរីកម្ពុជាចិនដើម្បីឲ្យកិច្ចព្រមព្រៀងនេះចូលជាធរមានបាននៅថ្ងៃទី1ខែមករាឆ្នាំ2022ខាងមុខនេះនៅក្នុងឱកាសនោះដែរឯកឧត្តមរដ្ឋមន្ត្រីបានមានប្រសាសន៍ថាការសម្រេចបាននៅកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីកម្ពុជាចិនបច្ចុប្បន្នចូលរួមអនុវត្តយន្តការចាត់តួនដំណាក់កាលទី4របស់រដ្ឋធម្មនុញ្ញនេតិកាលទី6នៃរដ្ឋសភាស្របតាមចំណុចទី4ស្ដីពីការពង្រឹងសមត្ថភាពកម្ពុជាដើម្បីបន្តសមាហរណកម្មខ្លួនចូលក្នុងសេដ្ឋកិច្ច បានពិភពលោកដែលបានកំណត់ក្រមផ្នែកទី2.2កតអសញ្ញាទី2ស្ដីពីស្ថានភាពគ្រោះក្រងសម្រាប់ការអនុវត្តយុទ្ធសាសទាំងមូលជាមួយគ្នានេះដែរឯកឧត្តមរដ្ឋមន្ត្រីបានគូបញ្ជាក់ថាក្នុងកលតិស័ណនៃវិបត្តិជំងឺកូវីដ -19 កិច្ចប្រឹងប្រែងនេះនឹងជួយដល់យុទ្ធសាសស្ដារឡើងវិញនៅសេដ្ឋកិច្ចកម្ពុជាដែលបានរងការញោមញីយ៉ាងធ្ងន់ធ្ងរពីជំងឺកូវីដ -19 ព្រមទាំងជួយឲ្យមានភាពសម័យក្នុងសង្គមសេដ្ឋកិច្ចក្នុងប្រក្រតីភាពថ្មីនៃសង្គមកម្ពុជាតាមរយៈកិច្ចដំណើរនៃការនាំចេញទីផ្សារចិននិងលំហវិនិយោគចូលមកកម្ពុជា ដែលជួយបង្កើតការងារនិងចំណូលជូនប្រជាពលរដ្ឋតន្ទឹមនឹងនៃគណៈកម្មាធិការជំនាញនៅរដ្ឋសភាបានគ្រប់គ្រងទាំងស្រុងចំពោះសេចក្តីព្រៀងច្បាប់ស្ដីពីការអនុម័តយល់ព្រមលើកិច្ចព្រមព្រៀងពាណិជ្ជកម្មស្រីកម្ពុជាចិននិងបានសំដែងការកោតសរសើរចំពោះក្រុមការងារចរចាដែលដឹកនាំដោយឯកឧត្តមរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មដែលខិតខំប្រឹងប្រែងចរចានេះប្រកបដោយជោគជ័យស្របទៅតាមឆន្ទៈប្រជាប្រជាជូនដោយប្រមុខរដ្ឋាភិបាលនាងខ្ញុំវលេកកម្ពុជាសន្តិភាពក្រុមហ៊ុន OS3 World Marketing Cambodia កំពស់សុខភាពឧត្តមភាពទទួលគបជុំបូឌីសរមស្បែកសោះស្អាតក្លិនក្រអូបនិងជឿជានាំមកជូនលោកអ្នកដ៏ក្រែម Firmix 3មិនចាក់មិនលាបមិនវះកាត់គ្រាន់តែលាបបន្តទឹកផ្លែឈើសុខភាពហោឈីជួយមើលថែសុខភាពលោកអ្នក